Samsung A03 ពុកម៉ាបងហើយសម្រាប់ Samsung A03 នេះគឺវាជាប់ Google account ពុកម៉ាបងឥឡូវយើងទៅដោះ Google account ទាំងអស់គ្នាហើយសម្រាប់ Samsung A03 នេះគឺយើងដោះ Google account វាយើងត្រូវការដោះគ្រឿងវាពុកម៉ាបងយើងដោះដើម្បីចាក់ test point បើយើងអត់ test point ទេគឺកុំព្យូទ័រវាអត់ស្គាល់ទេជាធម្មតារបស់ពួកវាគឺយើងត្រូវចុច Volume បូក Volume ដកដើម្បី connect ចូលកុំព្យូទ័រពុកម៉ាបងក៏ប៉ុន្តែសម្រាប់ model មួយនេះគឺវាអត់ឲ្យ connect ទេហើយពេលដែលវាអត់ឲ្យ connect ញ៉េគឺយើងប្រើប្រាស់វិធីចាក់ test point ណាហើយសម្រាប់ពុកម៉ាបងប្អូនឆ្ងល់ហើយ test point នឹងអីគេមែនទេសម្រាប់ពុកម៉ាបងប្អូនអ្នកមើលមិនជាងឆ្ងល់ហើយតែជាងគាត់ដឹងហើយរឿងចាក់ test point ហ្នឹងចាក់ test point ដើម្បីឲ្យស្គាល់កុំព្យូទ័រដើម្បីឲ្យកុំព្យូទ័រចាប់ remove Google account ឬក៏ remove កូដដៃអញ្ចឹងណាពួកហ្នឹងគឺយើងខាងក្រុមហ៊ុនគេអត់ចង់ឲ្យយើងបុកអញ្ចឹងទៅគឺលាក់ការចុចការអីអញ្ចឹងទៅដូចជាធម្មតាគឺយើងត្រូវការចុចអាគៀនណាដល់អញ្ចឹងគេ update មក version ហ្នឹងគេកែច្នៃឲ្យជាងធ្វើអញ្ចឹងទៅគេធ្វើចាក់ test point ហ្នឹងក៏ប៉ុន្តែជាងនៅតែរកឃើញបើកុំឲ្យបុកហ្មងអត់អីទេតែមានផ្លូវរកដល់ឃើញហើយសម្រាប់ពួកនេះដែរវាប្រព័ន្ធ security វាមកនេះដែរបងប្អូនវាស្រួលដែរវាអត់ប្រមាឥឡូវយើងដោះរួចហើយបងប្អូនហើយចាក់ test point ហ្នឹងស្រួលហើយពេលដែលយើងចាក់ test point ហ្នឹងគឺយើងយកដល់ទៅវាតយើងបងប្អូនហើយសម្រាប់កម្មវិធីគឺយើងក្នុងកុំព្យូទ័រគឺយើងចុចឲ្យមកព្រាមដោតហើយយើងគ្រាន់តែចាក់ test point ភ្លើងប៉ុណ្ណឹងបងប្អូននេះហើយពេលដែលចាក់ test point នេះកម្មវិធីយើងគឺយើងចាប់ធ្វើវាស្គាល់អញ្ចឹងបងប្អូននេះគឺវាធ្វើការ remove IRP ហើយពេលដែលវា remove ហើយវាលឿននេះ IRP អូខេបងប្អូនយើងរងចាំតែនៅលើទូរស័ព្ទតែវា reboot ហើយសម្រាប់ model Samsung គឺខ្លះស្រួលខ្លះក៏ពិបាកបងប្អូនក៏ប៉ុន្តែយើងមានកម្មវិធីដោះនេះ Unlock Tool នេះក៏វាងាយស្រួលយើងអត់ពិបាកច្រើនទេមកឥឡូវយើងមកមើលខាងទូរស័ព្ទយើងវិញយើងធ្វើការរងចាំតិចសិនទៅឲ្យវាដើរហើយអានេះវាហើយយើងចាប់ចូលយកតែម្ដងវា remove ហើយពួកអាហ្នឹងតែវាកម្មវិធីហ្នឹងវាអូខេគឺហើយអញ្ចឹងយើងចាប់ចូលវាវិញមកសម្រាប់មកដែរនេះគឺយើងអាចស្រាវជ្រាវយើងរកដោះដោយដៃបានណាបងប្អូនក៏ប៉ុន្តែដោះដោយដៃវាយូរណាហើយយើងរវល់ផងយើងក៏ប្រើប្រាស់សេវាកម្ម Unlock Tool ដើម្បីធ្វើការ remove កូដដៃយកតែម្ដងវាងាយយើងមានកម្មវិធីប្រើប្រាស់ហើយយើងទៅដោះដៃដែរសម្រាប់ពុកម៉ែបងប្អូនដែលចង់ដោះដៃស្រួលគឺវាយស្រាវជ្រាវក្នុង YouTube ហ្នឹងបងប្អូនគឺយើងដោះដោយដៃបានស្រួលឥឡូវយើងរៀបចូលវិញនេះវាកលុកកលាក់បន្តិចនេះឥឡូវយើងទៅ activate វាហើយពេលដែលយើងដោះ AOP ហើយហ្នឹងយើងមិនបាច់ connect Wi-Fi មិនបាច់ connect SIM អីទេបងប្អូនយើង skip យកតែម្ដងព្រោះអីAOP យើងដោះដាច់ហើយយើងអត់ត្រូវប្រើប្រាស់អ៊ីនធឺណិតអីសម្រាប់ធ្វើការ activate ម៉ាស៊ីនហ្នឹងអញ្ចឹងយើងធ្វើការ remove វាយកវាលែងទេលែងអីញ៉ៃទៀតណា skip យក finish រួចណាស្រួលប៉ុណ្ណឹងហើយបាទដែរហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់Samsung របស់យើងសម្រាប់ model នេះគឺ A03 ពុកម៉ែបងប្អូនណាហើយលេខកូដរបស់វាគឺ A035S យើងធ្វើការ remove AOP ហើយសម្រាប់ការ remove AOP កាលមុនយើងគ្រាន់តែចុច Volume ខាងនេះក៏ប៉ុន្តែឥឡូវយើងដល់ចាក់ test point ទោះតែចាក់ test point ក៏វាមិនមានបញ្ហាដែរបងប្អូនគឺយើងធ្វើបានទាំងអស់ហ្នឹងហើយពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងជាចុងក្រោយពុកម៉ែបងប្អូនកុំភ្លេចជួយ subscribe វីដេអូមួយផង like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា